ចឹងអានៃដោយការសាយអារម្មណ៍មានបំណងមាន3ហ្នឹងណាដែលបំព្រួយមកនៅក្នុងសុខនិងទុក្ខមានការលាយឡំគ្នាដោយសុខកាយនិងសុខចិត្តទុក្ខកាយនិងទុក្ខចិត្តចំណែកឧបេក្ខាមានតែក្នុងផ្លូវចិត្តតែម្យ៉ាងទៅហើយបើពោលទៅដោយឥន្ទ្រីមានឥន្ទ្រី5មានវេទនា5ដែលជាឥន្ទ្រីគឺសុខវេទនាមាន1ទុក្ខវេទនាការសោយអារម្មណ៍ជាទុក្ខមាន1សោមនស្សឥន្ទ្រីសោយអារម្មណ៍រីករាយមានមានតែបដាមុនញោមបានរាល់ម្ដងហ្នឹងបាត់មញូតញាតញោមអស់ហើយមកឆ្លើយក៏បានដែរចឹងក៏រំលឹកឡើងវិញចឹងសប្ដាហ៍មុនគឺយើងមាននិយាយ1 1 62ហើយជាសោមនស្សតោមនស្សមាន2ហើយនឹងឧបេក្ខាមាន55ហ្នឹងនេះគឺជាវេទនាដែលលោកចែកដោយឥន្ទ្រីមានន័យថាជាធំក្នុងការសោយអារម្មណ៍វេទនាដែលជាធំនៅក្នុងការសោយអារម្មណ៍លោកឲ្យឈ្មោះថាឥន្ទ្រីគឺជាឯកទេសរបស់គាត់របស់វេទនាហ្នឹងគឺមានការសោយអារម្មណ៍ជាសុខទៅហ្នឹងទទួលអារម្មណ៍តែសុខតែម្យ៉ាងអត់ទទួលអារម្មណ៍ដតីទេតួនាទីរបស់គេគឺទទួលតែសុខទុកទទួលអារម្មណ៍ជាទុកតែម្យ៉ាងទៅសោមនស្សជាធំហ្នឹងហើយក្នុងការទទួលអារម្មណ៍ជាសុខផ្លូវចិត្តជាសោមនស្សតាមផ្លូវចិត្តរីករាយសប្បាយនឹងឯកទេសរបស់គេខាងនោះទៅតោមនស្សជាសក្តីទុកផ្លូវចិត្តជាតោមនស្សដែលមិនសប្បាយផ្លូវចិត្តណែក៏ជាឯកទេសទទួលអារម្មណ៍ថាឲ្យតែសក្តីទុកផ្លូវចិត្តលើខ្លួនឯងពីរដួងហ្នឹងគឺតោសមូលចិត្ត2ហ្នឹងតើពេលខន្ត្រីជាធំក្នុងការសាយអារម្មណ៍ជាកណ្ដាលគឺហ្នឹងហើយការសាយអារម្មណ៍ហ្នឹងជាឧបេក្ខាហ្នឹងធម្មតាធម្មតាហ្នឹងហ្នឹងជាការចាយដោយប្រភេទនៃឥន្ទ្រីប៉ុណ្ណឹងហើយបើបំព្រួយទៅក៏នៅក្នុងដែលព្រះអង្គទ្រង់ត្រាស់សម្ដែង5ហ្នឹងក៏នៅក្នុងសរុបមក2ដូចគ្នាដែរអញ្ចឹង2នេះអញ្ចឹងសរុបមកគឺទៅតាមផ្លូវកាយមាន2ទៅតាមផ្លូវចិត្តមាន3សុខនិងទុក្ខតាមផ្លូវកាយសោមនស្សតោមនស្សនិងឧបេក្ខាទៅតាមផ្លូវចិត្តហ្នឹងហើយហ្នឹងបើយើងបំព្រួយមកនៅក្នុងវេទនាចេតសិកហើយអង្គធម៌ហ្នឹងហើយអង្គធម៌ទាំង5នេះណាគឺអង្គធម៌បានដល់វេទនាចេតសិកតែមួយប៉ុណ្ណោះសុខវេទនាក៏អង្គធម៌បានដល់វេទនាចេតសិកទុក្ខក៏អង្គធម៌បានដល់វេទនាចេតសិកសោមនស្សក៏អង្គធម៌បានដល់វេទនាចេតសិកក៏ដល់ឧបេក្ខាក៏អង្គធម៌បានដល់វេទនាចេតសិកតែមួយបាទនឹងប៉ុណ្ណឹងតទៅគឺយើងចែកសិក្សាអំពីលក្ខណៈតិចតុកៈរបស់វេទនាលក្ខណៈតិចតុកៈរបស់វេទនា1អនុភវនៈលក្ខណៈមានការសោយអារម្មណ៍ជាលក្ខណៈណា
ទីពីរមានការសោយអារម្មណ៍ចឹងជាធម្មតានៅក្នុងសភាវៈចឹងកលែងអនុភវនៈនេះគឺជាសភាវៈណាជាសភាវៈរបស់វេទនាហើយគ្រឿងសម្គាល់របស់វេទនាគឺសោយអារម្មណ៍តែប៉ុណ្្នឹងឯងហ្នឹងហើយផ្លូវខ្លះលោកប្រែថាសោយរស់នៃអារម្មណ៍អីចឹងទៅហ្នឹងហើយអត់អីទេប្រែចឹងក៏ប្រែទៅសំខាន់ពាក្យខ្មែរយើងហ្នឹងវាស្ដាប់បានមួយណាយើងព្រោះមួយណាក៏តាមនឹងទៅពពាកនឹងស្រេចតែការបញ្ចេញបញ្ចូលនឹងបានខ្លះតែកុំឲ្យបញ្ចូលលើសពេកហ្នឹងហើយអញ្ចឹងមានន័យថាសោយនៅអារម្មណ៍អញ្ចឹងតើស្គាល់សភាវៈរបស់វេទនាហ្នឹងទើបយើងកំណត់ដឹងនៅវេទនាបានមានដូចនៅក្នុងអត្ថកថាតបឋានសូត្រត្រង់ធម្មានុបស្សនាសតបឋាន3ដកលេខ20ដែលព្រះអង្គសម្ដែងក្នុងសតបឋានហ្នឹងគឺព្រះអង្គទ្រង់ឲ្យបដិបត្តិនៅក្នុងខន្ធបព្វតៈបង្ហាញយល់អំពីការសោយនៅអារម្មណ៍ហ្នឹងដោយលក្ខណៈហ្នឹងឲ្យស្គាល់ពីលក្ខណៈរបស់វេទនាមានលក្ខណៈយ៉ាងណាឲ្យស្គាល់សភាវៈរបស់វេទនាគឺមានការសោយនៅអារម្មណ៍ជាលក្ខណៈហ្នឹងអញ្ចឹងលក្ខណៈរបស់វេទនាហ្នឹងគឺប្រកាសឡើងដោយរបៀបដូចនេះឯងទី2គឺវិស័យរសសម្ភោគរសាមានការប្រសពនឹងរសនៃអារម្មណ៍ហ្នឹងហើយអញ្ចឹងញាតិញោមស្គាល់ថាតើអ្វីទៅជារសនៃអារម្មណ៍កិច្ចហ្នឹងមានន័យថាតួនាទីរបស់ចេតសិកហ្នឹងណែរសនៃអារម្មណ៍រសហ្នឹងមិនមែនរសនៅទេណារសជាតិណាលោកប្រើរសហ្នឹងគឺសំដៅយកតួអារម្មណ៍ហ្នឹងវាមានរសជាតិមិនណាដូចលើកឧទាហរណ៍ពីវេទនាលើកដូចចុងភៅហ្នឹងហើយណាចុងភៅដែលធ្វើម្ហូបរបស់ព្រះរាជាហ្នឹងអញ្ចឹងអ្នកដែលជាធំក្នុងការទទួលរសជាតិហ្នឹងគឺជាព្រះរាជាអញ្ចឹងអ្នកដែលជាធំនៅក្នុងការសោយនៅរសហ្នឹងប្រសពនៅរសហ្នឹងគឺដូចជាវេទនាអញ្ចឹងអញ្ចឹងកិច្ចរបស់វេទនាណាប្រសពនឹងរសនៃអារម្មណ៍រសនៃអារម្មណ៍ហ្នឹងគឺអារម្មណ៍ទាំង6នឹងឯងក្នុងរូបារម្មណ៍សទ្ធារម្មណ៍កន្ធារម្មណ៍រសារម្មណ៍ហោថពិរម្មណ៍និងធម្មារម្មណ៍អញ្ចឹងវាទទួលក្នុងអារម្មណ៍ទាំង6នឹងខុសៗគ្នាហ្នឹងហើយហៅថារសនៃអារម្មណ៍រូបក៏រសនៃអារម្មណ៍សំឡេងក៏រសនៃអារម្មណ៍ក្លិនក៏រសនៃអារម្មណ៍ឧទាហរណ៍ដូចនៅក្នុងអារម្មណ៍6ហ្នឹងវាសិតតែស្មើនឹងពួកថារសនៃអារម្មណ៍ទាំងអស់បើអារម្មណ៍ហ្នឹងអត់មកប្រកាសទេវេទនាហ្នឹងក៏មិនប្រកាសដែរទាល់តែអារម្មណ៍ហ្នឹងមកប្រកាសក្នុងវិថីចិត្តវេទនាហ្នឹងក៏កើតឡើងឧទាហរណ៍ថារូបារម្មណ៍ហ្នឹងហើយចក្ខុវិញ្ញាណនឹងបានឃើញនៅរូបារម្មណ៍នឹងពេលដែលចក្ខុវិញ្ញាណឃើញនៅរូបារម្មណ៍នឹងឈ្មោះថាចក្ខុវិញ្ញាណវេទនាកំពុងតែសោយរសនៃអារម្មណ៍ក្នុងពេលហ្នឹងវេទនាអីកំពុងកើតឡើងដែលទទួលនៅរូបារម្មណ៍នឹង
នឹងក្នុងគណៈពេលហ្នឹងក៏មានវេទនាដែរដែលកើតជាមួយនឹងចក្ខុវិញ្ញាណហ្នឹងហើយ